ហ្នឹងហើយបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំកាត់វីដេអូរៀងយូរតិចអស់កម្លាំងមែនតើខ្ញុំកាត់ឡើង3ម៉ោងជាង4ម៉ោងហើយខ្ញុំកាត់ច្រើនហើយម៉ោង8:28នាទីយប់ហើយហើយខ្ញុំក៏រៀងឃ្លាននំដែរនិយាយទៅខ្ញុំដូចកូនក្មេងអញ្ចឹងហើយខ្ញុំអត់មានលុយច្រើនទេខ្ញុំមានតែ1000ហ្នឹងឥឡូវខ្ញុំទៅរកទិញអីញ៉ាំតោះទៅជាមួយខ្ញុំទាំងអស់គ្នានិយាយទៅមិនខ្ញុំសូវជាមានលុយច្រើនទេហើយក៏មានលុយក៏អត់បានដែរមិនថាច្រើនមិនថាតិចទេគឺខ្ញុំចាយទាំងអស់ហ្មងតែមិនខ្ញុំប្រកែកបើខ្ញុំអត់ប្រកែកចាយប្រហែលជាខ្ញុំសល់ហើយតែមានទេមកពីខ្ញុំអត់មានលុយតែមកហើយខ្ញុំដើរមកផ្ទះចិនហើយនេះហ្នឹងហើយបងប្អូននិយាយទៅមិនខ្ញុំចិត្តចាយលុយហ្មងមិនថាយកអាត្មាណាទេគឺខ្ញុំដើរទៅទិញហ្មងហើយខ្ញុំមានតែ1000ទេដោយតែបងប្អូនឃើញអញ្ចឹងមិនមិនមានឲ្យថាអត់មានទេណាគឺខ្ញុំអត់មានហ្មងខ្ញុំនៅសល់លុយតែ1000ហ្នឹងហើយនំនេះបងប្អូនខ្ញុំចូលចិត្តតាំងពីខ្ញុំនៅក្មេងៗនៅទូចទូចតែឥឡូវខ្ញុំឃើញគេលក់ខ្ញុំមកទិញនំហ្នឹងញ៉ាំទាំងយប់ហ្មងនិយាយទៅ1000បាន2តំណោតដែរណាខ្ញុំនៅពីទូចគេហៅតំណោតហើយស្រុកបងប្អូនវិញគេហៅអីគេវិញហ្នឹងហើយខ្ញុំមានតែប៉ុណ្្នឹងឯងវីដេអូនេះគឺដើរមកទិញនំញ៉ាំទាំងយប់។